มจุมรีบสู้ดอกปุกไม้บองโอนสกุลเพียในเปรียเจตีกรบหนึ่งเจตีสลังสมัยสกเรศสานเปรียกุลหนึ่งสกเรศสลังในเปรียสัตว์น้อยจมวยหนึ่งบองโอนดาวคณีจับตังปีเปนีโรโฮดอกอกอลจินิกดอกน้องการนี้เขียงเบียนเปรียบรรทุลมวยจังใจใจดอกบองโอนปุกไม้แตงออกคณีกือนอกน้องเปรียกัมปีมาไทยจุมปุกมาเผยประบายเฮยนอกจงคอมาเผยព្រះយេស៊ូវមានបន្ទូលថាហើយមើលខ្ញុំក៏នៅជាមួយនឹងអ្នករាល់គ្នាជារៀងរាល់ថ្ងៃដែរដរាបដល់បំផុតកលអាមែននេះជាព្រះបន្ទូលសន្យារបស់ព្រះយេស៊ូវគ្រីស្ទដែលទ្រង់មានបន្ទូលទៅកាន់ពួកសាវករបស់ផងទ្រង់មុនពេលដែលទ្រង់ត្រូវបានព្រះវរបិតាលើកឡើងទៅឯនគរឋានសួគ៌វិញតាមរយៈព្រះគម្ពីរខគម្ពីរនេះតើព្រះកំពុងតែសម្ដែងប្រាប់ដល់យើងថាទ្រង់នឹងគង់នៅជាមួយយើងត្រឹមតែថ្ងៃនេះឬក៏ថ្ងៃស្អែកឬក៏នៅថ្ងៃខាងស្អែកតែប៉ុណ្ណោះមែនដែរឬទេឬក៏ទ្រង់គង់នៅជាមួយយើងនៅពេលតែយើងសប្បាយចិត្តហើយគ្មានទុក្ខព្រួយគ្មានទុក្ខលំបាកឬគ្មានបញ្ហាណាមួយនៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងតែប៉ុណ្ណោះមែនដែរឬទេនោះមិនយ៉ាងដូច្នោះទេព្រះទ្រង់បានសន្យាយ៉ាងច្បាស់ជាទីបំផុតថាទ្រង់គង់នៅជាមួយនឹងយើងដែលជារាជរបស់ផងទ្រង់ដរាបដល់បំផុតកលនេះមានន័យថាទ្រង់មិនដែលបោះបង់យើងចោលទាល់តែសោះទោះជាយើងរស់នៅក្នុងសភាពឬស្ថានភាពលំបាកដល់កម្រិតណាក៏ដោយបងប្អូនស្ងួនភៀននៃព្រះអើយនៅពេលនេះសូមអនុញ្ញាតឲ្យខ្ញុំបានសួរសំណួរមួយទៅកាន់បងប្អូនទាំងអស់គ្នាថាតើព្រះពរដ៏ធំឬព្រះពរដ៏សំខាន់ជាទីបំផុតនៅក្នុងជីវិតរបស់ផងយើងនោះគឺជាអ្វីព្រះពរដ៏ធំបំផុតហើយដ៏សំខាន់ជាទីបំផុតនៅក្នុងជីវិតរបស់ផងយើងនោះគឺជាព្រះពរដែលព្រះបានគង់នៅជាមួយនឹងយើងអាមែនស្ដេចដាវីតគឺជាស្ដេចម្នាក់នៃប្រទេសអ៊ីស្រាអែលលោកគឺជាស្ដេចម្នាក់ដែលមានបទពិសោធន៍ជាច្រើនរាប់មិនអស់ជាមួយនឹងព្រះរហូតដល់លោកបានសារភាពយ៉ាងដូចនេះថាអឺទោះបើទូលបង្គំដើរកាត់ច្រកភ្នំនៃមលប់សេចក្តីស្លាប់ក៏ដោយគង់តែមិនខ្លាចសេចក្តីអាក្រក់ណាឡើយត្បិតទ្រង់គង់នៅជាមួយនឹងទូលបង្គំនេះជាអ្វីដែលស្ដេចដាវីតកំពុងតែសារភាពហើយក៏ជាបទពិសោធន៍ដែលស្ដេចដាវីតបានឆ្លងកាត់ផងដែរសប្តាហ៍នេះនៅលើពិភពលោកទាំងមូលកំពុងតែប្រឈមមុខនឹងបញ្ហាជំងឺរលាកសួតដ៏កាចសាហាវជាទីបំផុតដែលគេឲ្យឈ្មោះជំងឺនោះថាជាជំងឺ COVID-19 ជំងឺនេះវាបានធ្វើឲ្យមនុស្សទូទាំងផែនដីមានការខ្លាចរអាមានសេចក្តីភ័យខ្លាចយ៉ាងខ្លាំងហើយដោយសារតែជំងឺនេះវាក៏ជាមូលហេតុចម្បងមួយផងដែរដែលធ្វើឲ្យគ្រីស្ទបរិស័ទជាច្រើនបាត់បង់នូវជំហរនៃសេចក្តីជំនឿរបស់ផងខ្លួនពីព្រោះដោយសារតែភាពភ័យខ្លាចនៃជំងឺនេះដែលវាកំពុងតែកើតឡើងនៅជុំវិញខ្លួនយើងរាល់តែថ្ងៃវាបានបន្តិចជំហាននៃសេចក្តីរីកចម្រើនខាងឯសេចក្តីជំនឿរបស់ផងយើងដោយវាធ្វើឲ្យជីវិតនៃសេចក្តីជំនឿរបស់ផងយើងបែទៅជារង្គោះរង្គើម្ដងបន្តិចម្ដងបន្តិចចាក់ចេញពីភាពខ្ជាប់ខ្ជួននៃសេចក្តីអធិដ្ឋាននិងការអានព្រះបន្ទូលរបស់ព្រះជាទៀងទាត់បានដូចសពមួយដងឡើយប្រហែលជាបងប្អូនទាំងអស់គ្នាបានជ្រាបយ៉ាងច្បាស់រួចមកហើយថាអាហារបំពន់សម្រាប់ជីវិតនៃសេចក្តីជំនឿរបស់ផងយើងគឺมันអាចអត់បានជាដាច់ខាតទី1គឺការអធិដ្ឋានយើងអធិដ្ឋានទៅកាន់ព្រះគ្រប់ពេលវេលាដោយឥតឈប់ឈរទី2
คือเจียกาศึกษาเปรียบบรรทุดอรูระบอบเปรียยิงเต่าแต่อ่านดับเปรียบบรรทุระบอบเปรียเจียเรียงรัวไงหายเต่าแต่สิ่งจึงเกิดขนมเปรียบบรรทุลุแต่งยุบแต่งไงผ่องได้